វត្តភ្នំសរីមិនត្រឹមតែជាកន្លែងធ្វើបុណ្យទៅកាន់ឋានសួគ៌ឬព្រះនិព្វានប៉ុណ្ណឹងទេវត្តភ្នំសរីជាកន្លែងដែលប្រមូលផ្ដុំជួបជុំអ្នកប្រជាតបតៃមកពីគ្រប់ទិសទីវត្តភ្នំសរីជាកន្លែងពិភាក្សារវាងអ្នកនយោបាយនិងអ្នកនយោបាយដើម្បីរកដំណោះស្រាយជួយជាតិមាតុភូមិដើម្បីរកវិធីសាស្ត្រស្រោចស្រង់ជាតិឲ្យរួចផុតពីកំដាប់ដៃយួនមិនត្រឹមប៉ុណ្ណោះវត្តភ្នំសរីជាកន្លែងដែលរកបានអធិការដើម្បីជួយដល់ជនរងគ្រោះជនដែលគេត្រូវចោទប្រកាន់ចាប់ដាក់គុកវត្តភ្នំសរីបានជួយដល់ជនភៀសខ្លួនខ្មែររាប់ពាន់នាក់នៅឯប្រទេសថៃនេះក៏ដោយសារតែស្ថាបនិកបៃតាប្រសង់ព្រះអង្គស្នេហាជាតិបដិជនបុត្របន្ទិញដែលលោកមានមនសិការស្នេហាជាតិខ្ពស់នៅស្រុកខ្មែរព្រះអង្គត្រូវបានអាជ្ញាធររបស់ទីក្រុងភ្នំពេញធ្វើទុកបុកម្នេញទើបព្រះអង្គមានវត្តមានមកដល់អាមេរិកមកដល់នេះព្រះអង្គមានស្នាដៃព្រះអង្គមានមនសិការជាតិព្រះអង្គកសាងវត្តនេះឡើងដើម្បីជាកន្លែងប្រមូលផ្ដុំដោយអ្នកនយោបាយនិងអ្នកប្រជាធិបតេយ្យរឿងអីដែលខ្ញុំបានសភាពនៅពេលដែលគេវាប្រហារឬក៏ប្រមាថការទៀនទៅដល់កិត្តិយសរបស់ព្រះអង្គខ្ញុំសភាពមិនអាចទ្រាំបានម្ដងជាពីរដងប៉ះម្ដងពួកខ្ញុំដែលទើបមកពីថៃដែលពួកខ្ញុំសុទ្ធតែមិនតន់បាត់ធុំត្រីកំងប៉ុន្តែឥឡូវនេះអាកកការកេកៃផ្ដើមដោយអាសកិលហ៊ុយបានប្រមាថការទៀនមើងងីកិត្តិយសរបស់ព្រះអង្គដែលព្រះអង្គតស៊ូដើម្បីជាតិមាតុភូមិជិត10 20ឆ្នាំមកហើយបងប្អូនអាក្រុមកកាកេកៃ3 4ក្បាលនេះវាធ្វើស្អីវាជួយស្អីវាធ្វើអីបានខ្លះបងប្អូនពិចារណាទៅឥឡូវនេះវាធ្វើភ្ជុះធ្វើភ្លៀងគោលដៅរបស់វាមិនខុសពីគណៈបកប្រជាជនដែលធ្វើទេគណៈបកប្រជាជនគេបំផ្លាញប្រសង់តែស្នេហាជាតិនៅស្រុកខ្មែរចុះមកដល់អាមេរិកប្រទេសបៃតងប្រជាធិបតេយ្យទៅហើយរឿងអីដែលអោយពូអាកកាកេកៃ3 4ក្បាលនេះមកជន់ឈ្លីនៅប្រមាថមើងងាយព្រះអង្គតទៅទៀតយុទ្ធសាស្ត្ររបស់គេគឺបំផ្លាញសម្បុកបំផ្លាញកលែងដែលយើងប្រមូលផ្ដុំដោយអ្នកប្រជាធិបតេយ្យរវាងអ្នកនយោបាយនិងអ្នកនយោបាយ